ចូលឡូតដល់ថងនេះស្វាកលសម្រាប់ការបោះសម្រាប់មកវិញសាជាថ្មីអញ្ចឹងនេះគឺយើងនឹងនិយាយពី Bot តាក់តងជាមួយនឹងប្រព័ន្ធសមត្ថភាពនៅលើ Android device តែក្រុមទាំងងជួយខ្ញុំបានដាក់ថាគុំធ្វើកែដំឡើងកម្មវិធីក្រៅពី Play Store អញ្ចឹងខ្ញុំបានចងក្រងនៅ list មួយចំនួនដើម្បីខ្ញុំជួយរៀបជូនដល់អ្នកទាំងអស់គ្នាតាក់តងជាមួយនឹងកម្មវិធីដែលអ្នកទាំងអស់បានធ្វើកែដំឡើងក្រៅពី Play Store ខ្ញុំគិតថាមានបងប្អូនយើងមិនតិចទេដែលប្រើ Android ហៅថ្ងៃពីព្រោះអី ទីមួយមានតម្លៃធូអឺទី2វាងាយស្រួលប្រើប្រាស់ជាងវាទន់លំទ្រលាយជាងអាយអេសយ៉ាងដែរហើយក៏មានបងប្អូនមិនតិចដែរ តែគាត់ធ្វើកែតដំឡើងការប្រកួតនៅក្រៅពី Play Store ពីព្រោះតែភាគច្រើនគឺវាគឺជាការប្រកួតដែលត្រូវបានគេកែច្នៃឆ្នៃនឹងអាចដំឡើងបានដោយឥតគិតថ្លៃហើយត្រូវបានគេមកជាម៉ូតជាដើមអញ្ចឹងនៅដល់នេះយល់ថាវាពិតជាងាយស្រួលប្រើជាងយើងទាញយកពី Play Store ហ្នឹងដែរក៏ប៉ុន្តែថ្ងៃនេះខ្ញុំនឹងមកធ្វើវីដេអូមួយដើម្បីណែនាំជូនអ្នកទាំងអស់គ្នាឲ្យបានច្បាស់ពីហានិភ័យរាល់ពេលដែលបងប្អូនធ្វើកែតដំឡើងការប្រកួតឬមកកលហ្គេមចេញពីក្រៅ Play Store ហ្នឹងតែវាអាចប្រឈមមុខនឹងបញ្ហាផ្សេងទៀតខ្លះអ មានបងអូនខ្លះគាត់មកចូលមកខមមិនថាខ្ញុំច្នៃរួបឆ្នាំហ្នឹងនៅក្នុងការដំឡើងនិងចែកកម្មវិធីដែលចេញពី Play Store អីចឹងទៅវាតែមានបញ្ហាអីហ៎ខ្ញុំគិតថាសម្រាប់បងប្អូនដែលគាត់បានយល់ជ្រឿនហ្នឹងគាត់ចាំបាច់មើលវីដេអូនេះក៏បានដែរពីព្រោះពីជ្រឿនអាចជាបងអូនខ្លះគាត់ដំឡើងដើម្បីតម្រូវការការងារគាត់គាត់រត់ចំណោទតាមរយៈអនឡាញដែលយើងថាថា MO អឺច្បាស់ពួកគាត់ប្រកាសជអាចចេះ clone app ចេះដេញយក app ចេញពី Play Store ចេះ modify app អីចឹងទៅហ្នឹងតែវីដេអូនេះខ្ញុំព្រឺខ្ញុំចេញ ទូទៅតែម្ដងដើម្បីចែករំលែកជាសម្បត្តិភាពជូនបងប្អូនទាំងអស់គ្នាញ៉ឹងចំណុចទី1យើងនិយាយពីមកវើជាមួយនឹងមេវអ្នកត្រូវដឹងថាកម្មវិធីដែលយើងទាញយកពី Play Store ដោយជាលក្ខណៈ APK file វាអាចនឹងបង្កប់ malware ជាប្រភេទមេរោគហ្នឹងភ័យរយខ្ពស់មែនតើហើយភ័យរយតិចមែនតើតែគេយកពេលពលីមកអង្គុយធ្វើកម្មវិធីហ្នឹងមកវាឲ្យ free ដើម្បីចាយជូនអ្នកទាំងអស់គ្នាសួរថាគេធ្វើយ៉ាងដើម្បីទៅវិញ គ <Indonesia> jaar. េម being ិនខបជាមានមិនចាប់ផ្លូវរបស់គេថើគេមិនសោះគេមិនចៃឯនៅហ្វ្រីទេហើយវាច្រើនកម្មវិធីទាំងអស់នោះហ្នឹងឲ្យគឺបង្កប់ជាប្រភេទមេរ៉ូមូវហ្នឹងឯងដែលគេច្រើនគឺអាចនឹងលួចយកព័ត៌មានរបស់អ្នកទាំងអស់គ្នាឬមកតាមដានសកម្មភាពរបស់អ្នកទាំងអស់គ្នាគេហៅថា spy ឬមកអាចធ្វើការគ្រប់គ្រងពូសាស្ត្ររបស់អ្នកទាំងអស់គ្នាដោយមិននឹងខ្លួនអីចឹងទៅអាចថាថ្ងៃណាមួយដែលគេចាំបាច់បានគេយកអញ្ចឹងណាបងប្អូននឹងភ្នាក់ខ្លួនដូច smart bulb ថ្ងៃថ្ងៃនាងអនដល់ពេលដល់ថ្ងៃដែរគេយកទៅគឺអ្នកអត់ដឹងមកថាមាននឹងអីកាត់ឡើងនេះដែលសាតែគេຕົកពេលនាងអនយូរមែនតើរំមដល់ថ្ងៃតែគេចុចមកคลิกគឺទៅហើយចំណុចទី2ត এটাও ជាមួយនឹងแป็บដែលយើងបានទាញយក Play Store នាងអត់ត្រូវដឹងថានៅពេលដែល app មួយមួយមុននឹងបញ្ចូលទៅកាន់ Google Play Store ចឹងហើយណាទៅវាត្រូវបាន scan ហើយយកជិតទុកដាក់ពី Google Play មកតង់ឯង ដើម្បីផ្ដល់សមត្ថភាពជូនអ្នកទាំងអស់នេះពីព្រោះគេមានក្រុម cyber security របស់គេដើម្បីធ្វើការ scan គេដូចជា research វា app មួយនោះក្នុងគេឲ្យ verify a bro ដាក់ចូលទៅក្នុង Play Store ដើម្បីផ្ដល់សមត្ថភាពជូនដល់អ្នកប្រើប្រាស់បើស្ិនអ្នកទាំងអស់នេះទាញយកប្រើពី Play Store ខ្លួនឯងអ្នកថាតែក៏ខុសត្រូវដល់ខ្លួនឯងរាល់ពេលដែលមានបញ្ហាកើតឡើងនឹងមកការវាយប្រហារណាកើតឡើង app ដែលមិនបានចាញ់ពី Play Store គឺអាចមានសមត្ថភាពនៅក្នុងការ bypass ទៅលើ ពព័ន្ធតែជួយធីនៅលទូរស័ព្ទរបស់អ្នកទាំងអស់នេះបានតែម្ដងប្រសាទៃអត់មានការតាមតាមលេងជិតទុកដាក់ពី Google Play ទេសម្រាប់ទូរស័ព្ទ Android ទាំងអស់នេះហើយមួយទៀតមិនមែនថាឲ្យតែ App នៅក្នុង Play Store សក្តានុពលរបស់យើងហ្នឹងតើមានមួយដែលខ្ញុំបានប្រខោះថ្ងៃនេះដែរនៅក្នុង Channel Telegram របស់ខ្ញុំបើអ្នកអត់មានអាច Join បានខ្ញុំរបស់ Channel ហ្នឹងគឺខ្ញុំ Update ព័ត៌មានជួយនៅរហូតតែដល់មួយវិឆ័យនេះអត់ដឹងថានៅក្នុងឆ្នាំហ្នឹងណា អឺខាង Cyber Security Researcher តតងមួយនឹងសបត្តិភាពឬទូរស័ព្ទគេរកឃើញជាង200កម្មវិធីនៅលើ Play Store ដែលជា officially នៅលើ Play Store ហ្នឹងវាមានបញ្ហានៅក្នុងការលួចយកព័ត៌មានប៉ុណ្ណោះប្រព័ន្ធនោះប្រកបនៃโรកផ្សេងផ្សេងហើយតម្រុំគេរកឃើញគឺកម្មវិធីទាំងអស់នោះគឺត្រូវបានគេទីងយកជាង8លានដងបានទៅឲ្យដែលនៅក្នុងនោះគឺមានដូចជាការលួចយកទៅលើព័ត៌មានការចាប់ទៅលើសាររបស់ជនរងគ្រោះ កម្មវិធីរំខានដូចជាលក្ខណៈផ្សាយពាណិជ្ជកម្មគឺច្រើនមកអាស្ប៉ាមច្រើនមែនទែនអ្នករលួយតាមអនឡាញហ្នឹងចៃការក្លែងបន្លំការលួចយកព័ត៌មានបណ្ដាញសង្គមការលួចយកលេខសម្ងាត់ដូចជា keylogger ចោចចង់ app ឯងហ្នឹងការជាពិសេសគឺលួចកងដំណេគីយាអ៊ីចឹងតួ្បីជាអឺ app ទាំងអស់ហ្នឹងមានការ verify ពីសន្តិសុខ Google ក៏ហើយក៏ដោយ Google Play ក៏ដោយអឺហាក់ដូចបានជាគេអាចដាក់ចូល Play Store បាន ពីព្រោះអីពីច្រើនអ្នកធ្វើអេបទាំងអស់ហ្នឹងគេមានសមត្ថភាពនៅក្នុងការបាយផាស់អឺ verification របស់គេហ្នឹងម៉េចធ្វើម៉េចអេបហ្នឹងអប្រូវចោលនៅក្នុង Play Store បានខ្លាំងមែនទែនទាំងអស់គ្នាអញ្ចឹងនេះសរជាអីឃើញថាសម្បัยកម្មវិធីនៅលើ Play Store ហ្នឹងប្រហែលអត់ត្រូវទុកចិនដែរពីព្រោះអីវាមានភាគរយមួយចំនួនដែរដែលអាចដែលជាអេបដែលព្រោះឆ្ងាក់អញ្ចឹងបើអ្នកអត់ដឹងពីពិភពកម្មវិធីហ្នឹងអត់ច្បាស់លាស់សូមកុំធ្វើកា ទេយកប៉ុណ្្នឹងឯងពីព្រោះអីវាមិនប្រកាសថាអេបនៅលើ Play Store វាស័ក្តិសមវិធទាំងអស់ទេប៉ុន្តែគ្រាន់តែវាស័ក្តិសមជាងអេបឬមួយកゲームដែលយើងទីងយកពីខាង Play Store ចំណុចទី3តកតជាមួយនឹងកម្មវិធីដែលយើងបានទីងយកពី Play Store គឺវាមានហានិភ័យមួយទៀតបើមិនជាអ្នកបើទូបីជាវាអត់មានមេរោគកដហើយនៅក្នុងកម្មវិធីនោះវាអាចមានកំហុសឆ្គងណាមួយរបស់កម្មវិធីហ្នឹងហើយវាកើតមានឡើងទៅពេលដែលយើងបានធ្វើការទីងយកវាអត់ support fully ជាមួយនឹងប្រព័ន្ធសមត្ថភាពនៅលើ firmware ទូរស័ព្ទបោះនេះយើងវាអាចបង្កឲ្យមានហានិភ័យបង្កើតជាឱកាសនៃការវាយប្រហារគេហៅថា leak តែកតជាមួយនឹង bug បានគ្រប់ពេលវេលាពីព្រោះការជំនួយទាំងអស់នោះឲ្យវាគេធ្វើមកគឺគេ modify តែម្ដងជា mode ឲ្យគេដឹងតែទៀតគឺចោលវាអត់មានការ update ឬមកឲ្យថ្លពីប្រព័ន្ធសមត្ថភាពអីទេឬមកឲ្យស្វែងរកកំហុសក្នុងណាមួយដើម្បីជួសជុលវាជូនអ្នករបស់គ្នាទេហើយបងប្អូនត្រូវដឹងថា somewhat firmware ជាផ្លូវការពីក្រុមហ៊ុនទូរស័ព្ទពី version 1ទៅ version 1 ចំណេញកំហុសបន្តិចណាដែល hacker គាត់ល្រឃើញ bug bounty ហ្នឹងពី1ឆ្នាំទៅ1ឆ្នាំដោះដូរជាមួយក្រុមហ៊ុនក៏បានលុយរាប់ម៉ឺនដុល្លារដែរហើយចុះទំងំ app ឬមួយក៏ game ដែលវាគ្រាន់តែផ្លូវការដល់តែងយក free តែយើងទៅរំពឹងអីដែលអាចឲ្យគេទៅអង្គុយស្វែងរកកំហុសឆ្លងដើម្បីចុះចូលជន់អ្នកទាំងអស់នេះអញ្ចឹងវាអាចមានបញ្ហាហ្នឹងហើយប៉ះពាល់ដល់ទូរស័ព្ទរបស់អ្នកទាំងអស់ទៀតធ្ងន់ណាបើយើងគាត់ឲ្យដាល់តែតើមួយចំណិតទី4យើងនិយាយពី fight modify app វាកាន់តែគ្រោះធ្នាក់ថែមទៀតខ្ញុំបានទៅសេទ្រោះទ្រោះមួយចំនួនទៅហើយដើម្បីងាយស្រួលក្នុងការប្រាប់ដល់អ្នកទាំងអស់គ្នាខ្ញុំគិតថាវាអាចនឹងកាន់តែគ្រោះធ្នាក់បំផុតហើយចំពោះបងប្អូនដែលបានធ្វើការទាញយក app ឬមួយចូលហ្គេមដែលត្រូវបានកែប្រែរួចដល់ហ្នឹងយើងហៅថា mode mode ហ្នឹងព្រោះខ្ញុំគិតថាចំណុចនេះគឺវាពេញនិយមបំផុតហើយពីពួកភ ieck ច្រើន app ឬមកហ្គេមដែលគេដាក់លក់គឺវាអស់លុយអញ្ចឹងងាយព្យាយាម យកវាមកកាយហើយម៉ូតដើម្បីឲ្យណោទាញយកបានលើឥតគិតថ្លៃវាគឺជាឱកាសមួយដែលល្អបំផុតនឹងងាយបំផុតដែលអាចឲ្យបងប្អូនជាប់អន្ទាក់នៅក្នុងការដោនឡូតមេរោគរបស់គេជាច្រើនរបស់ទាំងអស់ហ្នឹងឯងគឺប្រកបមេរោគច្រើនណាស់តែនហើយបើយោងទៅតាមល្បាយការដែលខ្ញុំបានរីសឺ ච් តែកតងគ្រាន់តែការវិធីកັບប្រស្កាយនៅលើ Android ហ្នឹងណាដែលចាប់មេរោគនៅលើទូរស័ព្ទទាំងអស់នៅក្នុងរដូវកាលទី1ចាប់ដើមពីដើមឆ្នាំ2024គេហៅថា Quarter 1ណាគឺទទួលបានជាង10លានករណីអ្នកអើយ ចោះយើងសម្マイមើលនៅកម្មវិធីមិនចាប់មេរោគផ្សេងៗទៀតដែលគេចាត់បានពីពួកប្រភេទ malware ទាំងអស់ហ្នឹងកម្មវិធីមិនចាប់មេរោគគឺតាมันងាកតនពួកគេពួកគាត់ហ្នឹងគឺមានវិធីនៅក្នុងការ bypass នឹង do code ថ្មីរហូតហើយមិនអោយ target របស់ពួកគាត់ហ្នឹងដឹងខ្លួនមុនឯងគេច្រើនបើគ្រាន់តែ user ធម្មតាដូចអ្នកទាំងអស់នេះអញ្ចឹងគេអាចនឹងយកទូរស័ព្ទអ្នកអស់ទៅលក្ខណៈទៅម៉ាញ់កឬមកយក IP បង្កាត់ជា botnet នៅក្នុងបង្កាត់ជាឱកាសមួយដើម្បីបង្ហា ជាដឹកដោះលក្ខណៈទូនជ័យធំឬមើករោងចាំដំណឹងឲ្យផ្សេងផ្សេងដែលវាជាឱកាសមួយសម្រាប់ពួកគាត់បានពួកគាត់លេងឈុតធំអីចឹងដែរហើយបើសិនបើ user ធម្មតាគឺអត់មានព័ត៌មានសំខាន់នេះខ្ញុំគិតថាពួកគាត់គ្រាន់តែលួចយកអីបន្តិចបន្តួចធម្មតាណាស់អត់ដឹងទេអឺហើយពីមួយឆ្នាំទៅមួយឆ្នាំគឺតិនណៃអ្នកដែលព្រឺប្រះទូរស័ព្ទដៃដែលត្រូវបានគេលួចព័ត៌មានតាមរយៈកម្មវិធីទាំងអស់ហ្នឹងដែលបាច់ផ្ទេរលោកគេហាក់តង្វတ်ផ្សេងផ្សេង data leak ពីមួយឆ្នាំទៅមួយឆ្នាំគឺបន្តិចទេអ្នកទាំងអស់គ្នា អញ្ចឹងជាមូលហេតុដល់ឡូវនឹងគឺគេបង្កើត platform ផ្សេងផ្សេងដែលលក្ខណៈស៊ីឈ្នួលក្នុងការដាល់លុប data ទាំងអស់នោះជញ្ជូនពីប្រព័ន្ធ internet អញ្ចឹងណាស់អ្នកគាត់ត្រូវបានប័ណ្ណភ ਲੇ អញ្ចឹងទៅមានប៉ុន្តែនៅតែមិនទាន់អាចធ្វើការបានពេញលឹងដែលសាទៅវាទំតចាប់ដើមបានប្រហែលឆ្នាំនេះបងប្អូនត្រូវដឹងថាពាក្យមេនរបស់យើងម្នាក់ៗគឺសំខាន់ណាស់ទាំងអស់គ្នាបើសិនជាប័ណ្ណភ ਲੇ ហើយដូចយើងដាល់ច្រាប់អីគេអញ្ចឹងអញ្ចឹងយើងកុំនិយាយថាទូសញ្ញាមានអីញ៉ាំមានសំខាន់ផងបងប្អូនត្រូវគិតឲ្យបានច្បាស់សំ வை ឈ្មោះយើងមួយក៏ អឺម exactly. ុន enfin យើងបំពេញព័ត៌មានណាមួយទៅលើអេបអីមួយទៅលើវេត្យプラットフォームអីមួយឬមកឲ្យយើងសម្រាប់ចាក់ទាញយកអេបមកដែលវានៅក្រៅពី Play Store យើងត្រូវកត់ឲ្យបានច្បាស់នេះគ្រាន់តែជាចំណុចតូចតូចមួយចំនួនដែលខ្ញុំលើកយកមកជូនដល់អ្នកនរឲ្យបញ្ហាដែលអាចទាញយកកម្មវិធីក្រៅពី Game Play Store គឺនៅឡើយនេះអាចប្រឈមមុខនឹងគឺវាមានសមត្ថភាពនៅក្នុងការឆ្លងកាត់តាមបានលើទូរស័ព្ទរបស់អ្នកនរដល់ចាំបាច់ as permission ទេ វាអាចបង្កជាហានិភ័យកងជាមួយនឹងហ្វមវេទូស័ពរបស់អ្នកទាំងអស់គ្នាដែលអាចធ្វើឲ្យកៀងឬមកក្រលិចឬមកវាមិនដំណើរការអញ្ចឹងទៅហើយបើហាច់យវីដេអូក្រោយខ្ញុំនឹងរៀបរាប់ប្រាប់អ្នកទាំងអស់គ្នាថាអឺបើសិនជាទូរស័ព្ទយើងលក្ខណៈត្រូវបានការវាយប្រហារវានឹងមានសភាពដូចបដិដិយយើងអាចកាត់សម្ពល់វិបត្តិនឹងបដិដិសម្រាប់វីដេអូក្រោយអ្នកអាចចូលកម្មវិធីក្នុងហ្វមហ្នឹងអញ្ចឹងជាខ្ញុំក្រោយខ្ញុំសូមបញ្ជាក់ថាវាមិនខុសអេបទាំងអស់ឲ្យទៅនៅក្នុង Google Play Store សិតតិតសបត្តិ statement បរិបភពឯងវាអាចមាន game មួយចំនួនឬមកកម្មវិធីមួយចំនួនដែលគេធ្វើអត់តាន់ហើយគេដាក់នៅតែជំនុំសិនអឺប៉ុន្តែខ្ញុំគ្រាន់ប្រាប់ទោះបីឲ្យគេតេស្តបណ្ដោយគឺมันអាចផ្ដោទំនុកចិត្តឲ្យអ្នកនរនេះបានពីព្រោះវាមិនត្រូវនឹងច្បាប់ឡូសាតែវាមិនមានការ scan នៅមកឆ្លងកាត់ពីអឺខាង goal play ដើម្បីជូនអ្នកនរនេះឬមកគ្មានការតាមដានពីប្រព័ន្ធ security ឬទូរស័ព្ទរបស់អ្នកនរនេះអាស្រ័យលើការយកដឹងរបស់អ្នកនរនេះពីព្រោះ Android វាគឺជាប្រភេទ អូអេសមួយដែល open source វាងាយនឹងរងគ្រោះមែនតើមកចាក់ទាញយកទៅលើចាំមទីខ្ញុំនៅទៅណែនាំដល់អ្នកអត់គ្នាសម្រាប់អ្នកដែលគាត់ប្រើប្រាស់ធម្មតាគាត់បៃតម្លើងចាំមទីចាញ់ពី Play Store បានហើយបើអត់មានការចាំបាច់យើងគុំទាញយកចាំមទីឬមកលេងហ្គេមក្រៅពី Play Store ប៉ុន្តែវាមិនដូចខ្ញុំបច្ច័កអញ្ចឹងវាមិនមែនគ្រប់ចាំមទីលើ Play Store ទាំងអស់សុទ្ធតែប្រភពដែរវាក៏មានដែរពីរបរដោយករណីខ្ញុំបានលើកឡើងមុនហ្នឹងអញ្ចឹងហើយ មុននឹងទិញយកការវិធីណាមួយណាត្រូវច្បាស់ទទួលឯងត្រូវតែធ្វើការស្វែងយល់ពីការវិធីពីហ្គេមទាំងអស់ហ្នឹងវាមានប្រភពបាស់លត់ធ្វើឡើងនៅក្នុងគោម្ដងហើយយើងធ្វើជាវិភាគជំនុំដើម្បីប្រយ័ត្នប្រយែងទៅលើប្រព័ន្ធសុខភាពរបស់អ្នកទាំងអស់គ្នាដូចខ្ញុំនិយាយថាអឺយើងចំគោមួយបើយើងធ្វើល្បងការពារពីមុនវាមិនសារនៅពេលដែលគោបាត់ហើយបើយើងធ្វើល្បងគឺយើងមិនងាយនឹងរកគោហ្នឹងឃើញវិញទេយល់ទេ អានិវីអរគុណសម្រាប់ការតាមដានវីដេអូមួយនេះហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះនឹងជាប្រយោជន៍ជូនអ្នកទាំងអស់គ្នាហើយយើងនឹងរីលីសវីដេអូបន្តបន្ត Tiếp ជូនអ្នកទាំងអស់គ្នាតេកតាន់ជាមួយនឹងប៉ុនសុខភាពបាយ